ឈ្មោះនូនសាឡានបងរស់នៅភូមិភ្នំត្រែលឃុំភ្នំកង់ស្រុកអង្គរចែកខេត្តកំពតមុនមកខ្ញុំមានបញ្ហាក្រពះពោះវៀនបងនឹងមានអាការៈចុកឆ្អល់យើងញ៉ាំទៅវាចេះឆ្អល់លៃភើមានជាតិជូរភើមកមានជាតិជូរចេញមកបបាបងបបាខ្លាំងមែនទែនការដាក់ញ៉ាំវាយូរដែរបងទៅចូលជា4 5ឆ្នាំពេលយើងកេងទៅមានអារម្មណ៍ថាវាដូចជាណែនណែនទ្រុកពីបបាកេងពេលណាដែលយើងបត់ជើងទៅយូរពិបាកបត់ជើងចេញមកវាមកជាដុំដុំអញ្ចឹងផងយើងធ្វើការអង្គុយលក់ដូរយូរទៅវាឬដូរបាំងលក់ផ្លាទីននៅផ្សារបងយើងអង្គុយរាល់ថ្ងៃវាធ្វើឲ្យយើងទៅវាកើតជារឿងដូរបាំងវាដោះសាច់ចេញមកវាដោះសាច់ចេញមកហើយធ្វើឲ្យយើងបត់ជើងទៅវាមានជាតិវាមានឈាមធ្លាក់មកខ្ញុំធ្លាប់ហូបផលិតផលផ្សេងផ្សេងមកច្រើនដែរតែហូបបត់ត្រូវពេលឥឡូវនេះខ្ញុំបានមកហូបផលិតផលនេះហូបទៅមានអាការៈថាវាធូរជើងមករៀងស្រួលជាងមុនវាអាចចង់និយាយថាការយើងឈឺចុកឆ្អល់លេងហ្នឹងទៅធ្វើឲ្យយើងនឹងកាត់បន្ថយបានច្រើនគេងលក់ស្រួលជាងមុនវាអត់សូវធ្វើសូវជួយដូចមុនណាបត់ដៃបត់ជើងទៅគឺវាស្រួលជាងមុនបងវាអត់មានឈាមមានអីមកដូចពីមុនណាសូមផ្ដាំផ្ញើដល់ប្រជាជនខ្មែរទាំងអស់នេះដែលថាមានអាការៈដូចខ្ញុំអញ្ចឹងបងអាចជាផលិតផលនេះយកទៅប្រើបាន